ណាក់ព្រោះថាម៉ាគោកសាងកត់ដែរណាកសាងបាន 80% ទេនៅសល់តែ 20% ទេអត់លុយឲ្យគេតែវាធ្វើបង្ការងាប់ទឹកនោះសល់ប្រហែលថ្ងៃទៀតហ្នឹងថ្ងៃហ្នឹងថ្ងៃអីថ្ងៃហ្នឹងថ្ងៃពុទ្ធនោះសល់តែមានគេដល់ហ្នឹងទឹកហ្នឹងនៅវត្តសកលមើលណាទេសនាគ្រេ12ហ៎ដោយប្រសងមួយបីមួយបីទៅ10ពីរហ្នឹងសម្ដែងខោទស្សនាដើម្បីបានសុខใจទាំងឯងយកទៅបង្ហើយកក់នោះតែគេជាង $10,000ទៀតច្រើនណាស់ញាតិយកមែនស្ទើរស្ទើរមិនសារជាប្រាក់លុយគេទេនឹងដែរស្ទើរមិនអីទេយាយអើយយាយមិនដឹងមិនអីមានទេទៅស្ដាប់ធម៌លោកទេមកយាយចាស់បងនោះស្ដាប់ធម៌លោកទេមកថាជាអាយរកអាយតោះយ៉ាងឡាទេយ៉ាងណាស់ហើយណាស់ទៅស្ដាប់ពធទៅមានទេហើយមានឡាន2ឡានអីទៅស្ដាប់ធូរគុំចាស់បន្តាស្មាមកអស់អាយទេមានណាស់ណីទេនៅវត្តសកលមានហ្នឹងតែទឹកមកមួយរហូតតមក5កន្លះបានទុកទេចប់អញ្ចឹងយាយញោមណាចាំមានទេចូលរួមផងញោមណាជាប់ឆេងមេងការកោការចៅអីហ្នឹងទៅមិនបានទេចូលបច្ច័យឥឡូវនឹងបានអីទេបានថាអីទេយាយនឹងចូលបានជាសំណងអីមកបាយលីយ៉ាងទៅ10000